ដល់ពេលគាត់ឡើងទៅបាត់ជើងសាលីលុសូបួលក្តាំងយកដៃវាទៅប៉ះជើងគាត់ដូចខ្ញុំបើកភ្នែកបើកភ្នែកស្មាត់ទោះគេហៅអ្នកតាព្រៃបាទអ្នកតាព្រៃអូខ្ញុំក៏ព្រឹសបលដែរនិយាយនេះពីតែឃើញទៀតមកឈរចំពីលើក្បាលខ្ញុំហ្មងឲ្យលោកខ្មោចពេលដែលវាយំគូអូគូគូហើយស្មាត់ទោះផ្ទះណាក៏ដោយឲ្យតែមានអាហ្នឹងហើយដល់លឹមឡើងឃើញសែងប្រយសែងប្រយយប់ឡើងជួនកាលមានយំទៀតបាទវាអាមានរត់សាសហើយជាងអាលោកខ្មោចទៀតបាទស្ដាប់កណ្ដាលយប់ដូចមនុស្សធ្ងោយើងប្រាប់ក្មេងៗជំនាន់លើនេះពិបាកពេលយប់ចឹងថាយកទៀសដាក់ជុំវិញចឹងហើយគោដាក់នៅកណ្ដាលហើយមនុស្សយើងនាំគ្នាសម្រាកទៅពួកភ្លើងចឹងណាយប់ឡើងឃើញគេហៅថាដូចម្រេចក្នុងវាភ្លើងភ្លឺដូចពលពេចចឹងពេលដើរទៅដល់ចិត្តដល់លត់បាត់ហើយឮសូរដូចយើងនិយាយគ្នាលេងចឹងហើយឈប់តាមភាសាគេហើយទីថាយើងខំមាត់អីមិនបានទេទៅដល់កន្លែងនោះតំណងហើយបើសិនមិនតំណងទេច្បាស់យប់នឹងមានអ្នកបាត់ខ្លួនទោះបីយើងគេងជុំគ្នាក៏ដោយស្ាប់ភ្ញាក់ឡើងដឹងអ្នកនឹងទៅណាបាទដល់ត្រឡប់មកវិញមកដល់កន្លែងដំបូកនឹងមួយដំបូកនឹងមួយមានដើម7ដល់ពេលខ្ញុំដើរមកជិតដល់ចេះតែឃើញសមមនុស្សស្រីបើសិនអ្នកខ្លះមិនដែរឃើញក៏អត់ដឹងថាខ្មោចផាត់ជើងបាទមែនមើលអត់ឃើញជើងមែនមើលឃើញត្រឹមហ្នឹងក៏មកដល់ជិតដល់ដំបូកហ្នឹងបាទសូមអនុញ្ញាតគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសេនជំនោបាទហើយនៅក្នុងសប្តាហ៍នេះយើងក៏មានភ្ញៀវកិត្តិយសថ្មីមួយរូបទៀតផងដែរដែលគាត់អញ្ជើញចង់ចូលរួមចែករំលែកនៅសាច់រឿងតខ្លួននៅពាក់ព័ន្ធទៅនឹងជំនឿបែបអរូបីប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទឹកដីធម្មជាតិបាតុមវ័នពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកលៀនដឹកបោគេហាក់ខានគ្លៀមថ្មដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទសួរបងមានសួរបាទបាទអញ្ជើញពីខាងណាវិញដែរខ្ញុំមកពីខាងផ្លូវវែងស្រេងនៅបរិភពថ្មីយ៉ាងខ្លាំងភពថ្មីបងណាបាទមានឈ្មោះអីដែរបងខ្ញុំឈ្មោះសុផារានីសុផារានីបាទបាទខ្ញុំមើលទៅស្តៀងចាងវាងនយុសាលាដែរតែមែនយុគាត់តែស្តៀងតែវាមិននយុមែនយុបងឃើញដាក់វ៉ែនតាឲ្យទៅនុយស្អាតចឹងមកស្មើនឹងនយុសាលាបាទយើងពីដើមយើងហៅចាងវាងបាទចាងវាងបាទដល់ទៅពេកសងខាងទ្រូសោតអូបាទសងខាងចូលមកខ្ញុំវិញហើយបាទបាទបាទនិយាយលេងហ្នឹងបាទបាទអរគុណបាទបាទបច្ចុប្បន្ននេះបងប្រកបមុខរបរឬក៏ធ្វើកិច្ចការងារដែរខ្ញុំកិច្ចការងាររបស់មន្ត្រីរាជការដែរអូខាងមន្ត្រីរាជការហ៎បាទ
ហើយក៏លើថាបងមានសាច់រឿងចង់ចែកលែងផងដែរបាទមានពាក់ព័ន្ធទៅនឹងអីដែរបងពាក់ព័ន្ធទៅនឹងអរូបិយអរូបិយណាបាទនៃក្មេងខ្លះក៏អត់ជឿទៅលើរឿងហ្នឹងបងបាទខ្ញុំជឿចឹងមែនបាទព្រោះអ្នកបណ្ដៃជួបអ្នកទៅអត់ជឿបើគាត់តែនិយាយប្រាប់គាត់អត់ទាន់ជឿឬក៏ថាវាមិនដែលមានបាទប៉ុន្តែដូចខ្ញុំធ្លាប់ជួបខ្ញុំដឹងចឹងសង្ឃឹមថាសាច់រឿងរបស់បងគឺជារឿងពិតហ្នឹងបាទខ្ញុំជួបផ្ទាល់បាទដូច្នេះដើម្បីកុំឲ្យទស្សនិកជនទន្ទឹងរង់ចាំស្ដាប់នឹងទស្សនានៅសាច់រឿងបងប្រុសយូនសូមជួយបងចែកលេខតែម្ដងបាទបាទជាបឋមខ្ញុំសូមគោរពដល់បាទបងប្អូនមនោបាទជំនោបាទដែលបានជើងខ្ញុំមកចូលក្នុងវេទិកានៃការរៀបរាប់អំពីរឿងអបាមនុស្សបាទដែលបានចែកម្លែកទៅអ្នកដែលថាមិនទាន់ជឿបាទដែលអ្នកមិនទាន់ឃើញបាទបាទដូចខ្ញុំនេះវាធ្លាប់ឃើញហើយធ្លាប់ជួបហើយមិនធ្វើដល់នេះបាសអត់ទៀតបាទបាទបាទសូមជម្រាបសួរដល់ទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាកម្មវិធីរាត្រីរន្ធត់នេះខ្ញុំលើកយកនៅសាច់រឿងដែលខ្ញុំជួបប្រទះពិតប្រាកដនៅក្នុងជីវិតរបស់ខ្ញុំបាទផ្ទាល់តែម្ដងបងភ័យដែរអត់ទេបងហេកម្មមុនពងភ័យដែរជួបព្រោះនឹងបានអត់ទេនិយាយថាឡើងកម្មវិធីនឹងភ័យដែរមុនពងរៀងដូចភ័យព្រឺព្រឺដែរបាទឃើញបងនៅក្នុងម៉ាស៊ីនត្រជាក់អីបែកញើសបាទដូចរៀងព្រឺព្រឺបាទពួកអីបំណងមកខ្ញុំថាអត់ចង់មកចេះទេបាទគ្រាន់តែផឹកមិញហ្នឹងបាទភ្ញាក់ឡើងឈឺក្បាលទុកទុកបាទដល់ពេលអញ្ចឹងទៅនឹកមកក្មួយណាត់ទៅហើយបាទលេបឆ្នាំសិនបាទចាំគិតទៀតឈឺទុកមកដុំទុកមកដុំសិនបាទបាទអញ្ចឹងសូមអញ្ជើញបងបាទខ្ញុំចង់រៀបរាប់ពីរឿងពិតដែលខ្ញុំជួបនៅក្នុងក្រុមគ្រួសារខ្ញុំតែម្ដងបាទកាលសម័យនោះគឺក្នុងសម័យរបបពុលពតបាទខ្ញុំគេជលះចេញពីខេត្តតកែវឈ្មោះទៅខេត្តបន្ទាយមានជ័យបាទហើយចុះទៅដល់ស្រុកទៀតបាទគេហៅថាស្រុកភ្នំស្រុកស្រុកភ្នំស្រុកស្រុកភ្នំស្រុកបាទបាទស្រុកភ្នំស្រុកហើយចុះពីស្រុកភ្នំស្រុកទៅតាមព្រៃទៀតបាទគេហៅថាភូមិត្រពាំងព្រៃម្នាក់ឯងបងទៅកាលហ្នឹងវាគេជលះទៅនោះដូចជាច្រើនគ្រួសារបាទខ្ទង់ជា20 30គ្រួសារដែរហើយទៅដល់គេធ្វើផ្ទះហើយស្រេចបាទអាឆ្នាំ75យើងហ្នឹងគេធ្វើផ្ទះទល់មុខគ្នាមកជួមកជួមជួមជួអញ្ចឹងដល់ពេលក្រោយមកចូលឆ្នាំ76យើងនិយាយកាត់ទៅចាស់បាទចូលឆ្នាំ76អាដែលយើងហូបគេហៅថាអាហាររួមចូលសហគមន៍ណាបាទអញ្ចឹងធ្វើឲ្យប្រជាជនដែលទៅ30 40គ្រួសារហ្នឹងតាមផ្ទះស្លាប់ស្លាប់ជីបន្តបន្តរហូតដល់ផ្ទះទុកចោលណាបាទដេញពាក្យបុរាណមួយថាមានផ្ទះអត់មនុស្សនៅមានផ្លូវអត់មនុស្សដែរបាទតាបាទគឺចំនួនហ្នឹងគឺពិតតែម្ដងបាទទូលផ្ទះខ្ញុំហ្នឹងគេធ្វើទូលមុខគ្នាព្រលឹមឡើងអញ្ចឹងទៅសែងប្រយយើងទៅថ្ងៃទីសែងប្រយអញ្ចឹងទៅហើយគ្មានជំងឺក្រៅពីរៀបមូលហើយចាញ់ខ្លួនចាញ់បាទអញ្ចឹងវាទៅភូមិហ្នឹងស្មាតទូលថាទៅភូមិខ្មោចទៅជាភូមិខ្មោចតែម្ដងបាទចុះបើស្លាប់អស់ហើយបាទ4 10ផ្ទះអញ្ចឹងទៅសល់មួយផ្ទះមួយអ្នក2អ្នកអញ្ចឹងទៅបាទប៉ុន្តែគ្រួសារខ្ញុំមួយដោយឡែកគ្រួសារខ្ញុំមួយម្ដាយខ្ញុំគាត់មូលដ្ឋានគាត់ឆ្លាញ់ចូលចិត្តអញ្ចឹងតែល្ងាចឡើងគាត់ដើរចូលក្នុងភូមិគេព្រោះយើងអ្នកថ្មីហ្នឹងគេអត់ឲ្យនៅក្នុងភូមិគេទេបាទគេឲ្យនៅជាយភូមិគេគាត់ជួយវិញភូមិគេអញ្ចឹងគេនៅកណ្ដាលបាទហ្នឹងអ្នកគេហៅថាអ្នកមូលដ្ឋានតែអញ្ចឹងគេតែងតែឃើញម្ដាយខ្ញុំទៅធ្វើការអញ្ចឹងទៅគាត់សកម្មការងារបន្តិចទៅណាបាទតែអញ្ចឹងអ្នកភូមិមូលដ្ឋានហ្នឹងគេឆ្លាញ់ដល់ឆ្លាញ់អញ្ចឹងទៅគេតែងតែប្រាប់អារបៀបការរស់នៅណាបាទបាទឲ្យសុខសប្បាយធ្វើមិនឲ្យសុខសប្បាយអញ្ចឹងទៅអញ្ចឹងអ្នកមូលដ្ឋានគេប្រាប់ថា
ម៉ែបើម៉ែឯងចង់សុខកុំឲ្យមានអាអរូបិយអីមកបៀតបៀនមកធ្វើអីណាបាទសូមឲ្យបំពួកភ្លើងបំពួកភ្លើងឲ្យកាន់ថ្ងៃរយប់ឲ្យឆេះឲ្យមានងើកភ្លើងយប់ឡើងមានងើកភ្លើងក្រុមផ្ទះក្រុមអីចឹងទៅបាទអ្នកណាអ្នកប្រាំមូលដ្ឋានគេអ្នកប្រាំព្រោះម្ដាយខ្ញុំតាល្ងាចឡើងម៉ោង5ជាងអីគាត់ងឹតតិចតិចគាត់ទៅលេងក្នុងភូមិគេហើយបាទបាទតែចឹងគេអ្នកមូលដ្ឋានឆ្លាញ់គាត់ហ្នឹងគេប្រាំអាហ្នឹងអាហ្នឹងដែលខ្ញុំចង់និយាយថាការជឿរបស់យើងបាទវាសុខសប្បាយមែនព្រោះនោះអត់តែអីឲ្យដល់ផ្ទះផ្សេងផ្សេងគេអត់ដឹងហ៎បាទតែតែមានពួកហ្នឹងមកធ្វើបាបជួងកម្មមកពុងថ្ងៃថ្ងៃចៃនោះស្រែកជួយផងគេចាប់ច្បាច់កចាប់ច្បាច់កស្អាតតែពេលទៅមានណាអត់មានផងគាត់ស្រែកតែម្នាក់ឯងបាទបាទតែអញ្ចឹងទៅម្ដាយខ្ញុំគាត់ថាចឹងចំនួនហ្នឹងប្រៃឈើនោះពេញខ្វាយអស់បាទលេងអស់លេងដាក់អាប៉ុនហ្នឹងមក4 5ជុលមុខគ្នាអញ្ចឹងទៅអោឆែនោះក្រុមផ្ទះគេធ្វើផ្ទះដូចខ្ទមអញ្ចឹងបាទប៉ុន្តែគេធ្វើជាប់ខ្ទមគេធ្វើធ្វើរៀនអញ្ចឹងរៀនខ្ពស់ពីដីអត់ឲ្យយើងគេងនៅដីទេសម្រាប់នៅដីទេអញ្ចឹងយើងនៅសម្រាប់លើកំពស់ហ្នឹងអញ្ចឹងទៅហើយគេធ្វើពីដើមអាសៃព្រិចអានៀបហ្នឹងបាទបាទអាដើមអាសៃព្រិចប៉ុនហ្នឹងបាទបាទបាទគេធ្វើហ្នឹងដល់ពេលហើយយើងសម្រាប់តែលើហ្នឹងឯងហើយពីក្រុមហ្នឹងដុតលើជាប់ជានិច្ចបាទពីណានេះរុញចូលគ្នាអញ្ចឹងទៅវាឆេងហើយឪពុកខ្ញុំគាត់មានភាសាផ្នែកខាងកសិកម្មបាទខាងក្រោយចាស់ខ្ញុំនឹងគាត់ដាំដំឡូងរុំវិញថលអូល្អហើយទៅយប់ឡើងរលកខ្មោចបាទតែអារលកខ្មោចយំកដៅយប់នឹងព្រឹសសម្បល់តែអាសត្វនឹងយំមិនខ្ញុំលើកភ្លេចសម្លេងអារលកខ្មោចអារលកខ្មោចពេលដែលវាយំគូអូគូបាទហ្នឹងបាទអាហ្នឹងហើយស្មាតទោសផ្ទះណាក៏ដោយឲ្យតែមានអាហ្នឹងហើយលើមឡើងឃើញសែងប្រយសែងប្រយបាទដល់អញ្ចឹងទៅផ្ទះខ្ញុំវាមានតាមមូលដ្ឋានក៏ប្រាប់អញ្ចឹងហើយអ្នកមូលដ្ឋានប្រាប់អញ្ចឹងយកអុសយើងឆេះប៉ុណ្ណឹងហ្នឹងបាទយកទៅគប់កង្វែងចូលក្នុងអាដើមលោងទុកបាច់ការភ្លើងព្រៀនោះវាហៅទៅបាត់ទៅបាទកាត់ប្រសាសន៍បងបន្តិចពីដើមអញ្ចឹងមែនដែរបងយើងមានដូចជាសត្វមួយប្រភេទទៀតដូចជាសត្វមៀមមៀមបាទមៀមឲ្យតែយំពេលយប់ហ្នឹងនៅភូមិណានៅតំបន់ណាហ្នឹងដឹងតែមានដឹងតែមានបាទក្នុងភូមិហ្នឹងបាទបាទយើងចំណាំអញ្ចឹងមែនចំណាំអញ្ចឹងមែនបាទបាទទី2ហាខ្លាញ់ស្រាក់បាទបាទហ្នឹងហើយខ្លាញ់ស្រាក់បាទខ្លាញ់ស្រាក់ខ្លាញ់ស្រាក់ហើយដល់ពេលហើយយប់ឡើងជួនកាលមៀមយំទៀតបាទវាអាមៀមរត់សសៅជីអាអាលោកខ្មោចទៀតបាទស្ដាប់កដៅយប់ដូចមនុស្សធ្ងោយើងប្រាប់ក្មេងៗចំនួនលើនេះពិបាកបាទបាទវាអត់ដឹងអត់ដែលឮថាញៀមយំមិនតិចទៅយំមិនទេអត់ហ្នឹងឯងដល់កដៅយប់ស្ដាប់ទៅដូចមនុស្សធ្ងោឈឺចឹងបាទហើយដល់ងើបឡើងហើយចុះចំនួនហ្នឹងសហករគេបំបែកអស់ហើយនៅតែចាស់បាននៅផ្ទះបាទចឹងយុវជនជំទង់អីហ្នឹងកំឡាំងពេញកំឡាំងពលកម្មគេឲ្យទៅតាមធ្វើគេហៅកងចល័តបាទបាទទៅកងចល័តឆ្ងាយពីភូមិពីអីអស់ហើយអត់អាចមកផ្ទះវិញបានទេតែចឹងខ្ញុំនៅតែពីអ្នកម្ដាយខ្ញុំឯងបាទហើយដល់ពេលអាសັດយំហើយគាត់មនុស្សចាស់ហើយគាត់ស្រីទៀតគាត់ធ្វើអាការទេបាទឲ្យខ្ញុំយកអាកត់អស់អីទៅនៅភ្លើងយើងពុំឆេះក្នុងក្រុមគប់ហ្នឹងយកទៅគប់ពេលអាគប់ទៅហើយអាទៅប៉ះអាដើមឈើវាបាយការភ្លើងចាស់អាភ្លើងវានៅឆេះនៅងើកហ៎បាទនេះអាសក់នេះបាទឡូវអស់អស់កាលអស់នៅពេញឡងជួងអារូវវិញទូសបោដូចទីគក់ចឹងបាទហើយអាគប់មិនមែនគប់នេះគប់បិទភ្នែកបាទពួកខ្លាច
លោកក្មេងកាលចំនួនហ្នឹងខ្ញុំទៅអាយុ7 8ឆ្នាំដែរអូបាទនៅក្មេងបាទបើសិនខ្ញុំពេញជំទង់គេអត់ឲ្យនៅមួយម្ដាយទេបាទគេយកទៅនៅសហករណ៍បាទមានណាគប់បិទភ្នែកគប់បិទភ្នែកខ្ញុំស្រួលចំដំបូលផ្ទះទេអត់ទេនៅផ្ទះខ្ញុំមួយហ្នឹងអាជាប់ខ្ញុំហ្នឹងគឺដើមគេហ្មងបាទមុនបងមានពីរផ្ទះដែរអាពីរផ្ទះហ្នឹងស្លាប់អស់លីងផ្ទះទាំងគ្រួសារហ្នឹងទាំងគ្រួសារស្លាប់ទាំងអស់ហើយដល់ពេលមូលដ្ឋានថាម៉ែផ្ទះដែល2 3នៅមុខម៉ែឯងហ្នឹងគឺនៅលើក្បាលនេះខ្ញុំសំកាត់តិចបាទទៅដល់តំបន់ហ្នឹងដំបូង3 4ខែបាទស្ដាប់អ្នកមូលដ្ឋាននឹងនិយាយអត់ដឹងគេនិយាយថាអីប្របាទជឿរត់ដើរជាងត្រង់ដើរទៅទៀតដើរបាទបាទរត់ដើរស្ដាប់អត់បានគូតនេះគូតនេះបាទយើងហៅគូតគេហៅកែតហៅកែតកែតហើយកែតយើងដឹងស្អីកែតបាទបាទអោសពុតយើងហៅសពុតបាទគេហៅសពុតហៅសឡុយហើយអាពាក្យនឹងនិយាយនឹងមិនមែននិយាយច្បាស់ដូចយើងនិយាយដើរដូចត្រង់ដើរនិយាយថានៅស្ដាប់បាននោះស្ដាប់មិនបានហ្មងបាទបាទដល់ពេលអញ្ចឹងទៅក៏ម្ដាយខ្ញុំថ្ងៃមួយហ្នឹងបងស្រីខ្ញុំមួយគាត់មកពីយុវជនក្រុមយុវជនរបស់គាត់គាត់មកសប្រាក់នៅផ្ទះនឹងយើងចង់ចូលសាច់រឿងបន្តិចបាទគាត់ចេះអាសាគាត់ថាសុខភាពសុខភាពគាត់អត់សូវល្អគេឲ្យមកសម្រាកដល់មកសម្រាកអញ្ចឹងទៅប្រទេសកាលអីយប់មួយហ្នឹងអាភ្លើងដែលគុលពួកហ្នឹងបាទពីយប់ហ្នឹងវារលត់វាលត់អត់មានងើកអត់មានភ្លឺអីក្រមហ្នឹងទាំងអស់ហើយម្ដាយខ្ញុំអីខ្ញុំអីខ្ញុំអត់ចាប់ភ្លឹកដែរស្អាប់ដល់ពេលយប់មួយហ្នឹងមិនដឹងជាម៉ោងប្រហែលនេះបងខ្ញុំហ្នឹងគាត់ថាគាត់ឡើងបាត់ជើងតូចបាទស្អាប់គាត់ហើយខ្ញុំគេនៅកណ្ដាលម្ដាយខ្ញុំគាត់ដល់ពេលគាត់ឡើងទៅបាត់ជើងស្អាប់លុសុកបួលក្ដាំងបួលក្ដាំងទៅលើអាណៀបដើមព្រិចហ្នឹងដែលយើងធ្វើរែងធ្វើតែយើងសម្រាកហ្នឹងតែខ្ញុំយកដៃវាទៅប៉ះជើងគាត់ដល់ប៉ះជើងគាត់ខ្ញុំដឹងថាគាត់បួលហើយបួលខ្ញុំបើកភ្នែកបើកភ្នែកស្មាត់ទោះគេហៅអ្នកតាព្រៃព្រៃសម្បល់ខ្ញាបាទអ្នកតាព្រៃអូខ្ញុំក៏ព្រៃសម្បល់ដែរនិយាយនេះពីទៅទៀតមកឈរចំពីលើក្បាលខ្ញុំហ្មងព្រោះគេអញ្ចឹងខ្ញុំងាកចិត្តទៅងឿយបាទងាកចិត្តព្រោះដើម្បីព្រោះខ្ញុំដាក់ដៃទៅប៉ះជើងមកខ្ញុំបួលគាត់បួលក្បាលចូលក្នុងផ្ទះបាទគាត់ដួលដួលមែនតើអូមែនតើវ៉ាន់ក្ដាំងដួលក្ដាំងតែមិនខ្ញុំភ្ញាក់តែខ្ញុំភ្ញាក់ខ្ញុំរៀវគាត់រៀវគាត់ប៉ះជើងគាត់យកមកមកមកខ្លួនខ្ញុំបាទហើយខ្ញុំងាកចេះទៅហើយអាយើងគេអញ្ចឹងអាអាចធ្វើរៀនកំពស់ហ្នឹងអានោះឈរកំពស់ហ្នឹងហ្មងឈរពេញហ្នឹងហ្មងបាទហើយយើងគាត់ដួលអញ្ចឹងទៅហើយយើងគេងក្បាលនៅចោលក្បែរហ្នឹងវាបឹងប្រព័ន្ធហ្នឹងឃើញឃើញរូបរាងហ្មងរូបឃើញចប់យើងវាគេងវាកំពស់ហ្នឹងយើងឃើញអាធឹមហ្នឹងតែគាត់ឈរណាបាទគាត់ឈរស្អើខ្ញុំគលេចឹងទៅស្អើឃើញហ្មងឃើញខ្ញុំស្រែកខ្ញុំស្រែកហើយអត់ទៅណាទៀតបាទវាខិតមកចំលើក្បាលខ្ញុំបងដល់ខ្ញុំឃើញចឹងស្រែកឲ្យម៉ែខ្ញុំជួយថាម៉ែម៉ែម៉ែបងអត់ដួលបងអត់ដួលបងអត់ដួលហីស្រែកម៉ែថាស្អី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 អត់ដួលបងអត់ដួលហើយអាខ្ញុំស្រែកហើយហ្នឹងណាបាទខ្ញុំអត់មានតម្រូវបងខ្ញុំឬម៉ែខ្ញុំទេខ្ញុំតាមមើលតាមមើលអ្នកតាហ្នឹងបាទពួកអីខ្ញុំកាត់តិចវាយើងមិនបាននិយាយពីមុនតិចអ្នកតាហ្នឹងគេហៅអ្នកតាព្រៃហ្នឹងនៅពីក្រោយផ្ទះខ្ញុំហ្នឹងណាបាទមានដើមស្នួលស្គាល់ដើមស្នួលបងស្គាល់ស្គាល់ក្មួយបាទ5អោបមនុស្សចាស់អូធំមកធំហ่ะបាទ3ដើមស្នួលជាប់ជាប់គ្នាអញ្ចឹងបាទហើយកន្លែងហ្នឹងគេធ្វើខ្ទមមួយសម្រាប់អ្នកតាព្រៃហ្នឹង
ដល់ពេលហើយអ្នកដេញអ្នកភូមិគេនឹងកាលចំនួនយើងមិនទាន់ទៅនឹងតែមានអ្នកស្លាប់អីអីគេយកទៅបូជាកន្លែងហ្នឹងបាទដល់ពេលហើយខ្ញុំសេះអញ្ចឹងទៅអត់ព្រមទៅណានៅឈរចំពីលើខ្ញុំទៀតដល់មកខ្ញុំសេះហៅបងខ្ញុំពីក្រោយពូតោះយ៉ាមួយទៅក្រោយទៀតបាទហើយបងខ្ញុំគាត់ឮសូរអញ្ចឹងគាត់ស្រែកថាម៉េចមានអីមានអីមានរឿងអីមានអីហើយគាត់ស្ទុះឡើងមកជន់អានៀបដើមព្រិចហ្នឹងវាមិនរន់បាទលន់វារៀងមកចំពីលើដំណេកបាល់ដំណេកម្ដាយខ្ញុំដល់ពេលហ្នឹងខ្ញុំផ្កាប់មុខខ្ញុំស្រែកផ្កាប់មុខហ្មងបាទចុះវាអត់ព្រមចេញពីហ្នឹងហើយខ្ញុំខ្លាចខ្ញុំផ្កាប់មុខស្រែកបណ្ដោយហើយស្រែកផ្កាប់មុខស្រែកលោហមទៅទៀតឃើញលោស្អួនខ្មៅហ្មងចុះបងប្រុសបងអត់ឃើញចាំបន្តិចខ្ញុំនឹងដល់រឿងគាត់ព្រោះគាត់សម្រាប់នឹងក្រោយបាទដល់ហើយម៉ែខ្ញុំស្រែកអមអាចជួយអត់ហងជួយអត់ហងជួយអត់ហងហើយបងថាមានរឿងមានអីគាត់ស្ទុះងើបមកវាលន់ជន់ណាលន់ជន់ណាលើដើមអាយើងក្រាលដើមព្រិចយើងសម្រាកហ្នឹងបាទគាត់ស្ទុះមកស្ទុះមកវាមកកាច់ឈុំមុខផ្ទះមុខផ្ទះហ្នឹងវាបាំងគ្នាចែបាទដល់បាំងចឹងទៅគាត់រត់មកអានឹងដឹងថាគាត់មកពីក្រោយរត់បុកគ្នារត់បុកគ្នាប៉ុន្តែពេលបុកគ្នាហ្នឹងអានឹងគេគាត់អត់ទាន់ថាអីណាបាទហើយគាត់អត់ដឹងរឿងអីទេដល់ពេលហើយហៅអ្នកភូមិគេមកជួយទៀតបានវារត់ចេញបើលឺសួរអ្នកភូមិស្រែកជួយថាថាជួយផងជួយផងគេស្មានមានគ្រឿងអីព្រោះនៅចំនួនហ្នឹងឆ្កែចកសបោះតំបន់ហ្នឹងមកទាំងហ្វូងមកឆ្កែចកមានភូមិមួយនោះឆ្កែចកមកមកយប់មកយប់ហែកឬទាំងនោះមកគ្រូសាមហ្មងចាប់ខាវភូមិពោពេញបាទអានោះចលាស់អ្នកថ្មីទៅចុងក្រោយគេដល់ពេលហើយម្ដាយតែខ្ញុំក៏ហៅបងខ្ញុំចឹងមកតែខ្ញុំក្លេកមើលទៅនោះឈរមើលចាំមើលមកចឹងទៀតឈរមើលមកបងមកខ្ញុំទៀតតើមានមនុស្សមកជួយឬមិនមកជួយញ៉ាស្មាតទៅប្រហែលជាចង់យកបងស្រីខ្ញុំហ្នឹងណាបាទដល់ពេលហើយបងខ្ញុំក៏ស្ទុះចេញមកអាកាច់ជ្រុងផ្ទះហ្នឹងហើយដាក់ខែមួយទៀតទៅមុខចេះហើយដាក់ពីងទឹកបាទដល់មកបុកគ្នាមនុស្សហើយនឹងហើយអ្នកតាហ្នឹងបុកមួយបងខ្ញុំបងប្រុសខ្ញុំឲ្យរត់ពីក្រោយមកហ្នឹងណាបាទប៉ុន្តែដល់គាត់ដល់ខ្ញុំនិយាយរឿងទៅបានគាត់ប្រាប់ថារត់បុកគាត់ចង់ប៉ាវដួលទៅក្រោយតែជាខ្យល់លក្ខណៈខ្យល់វិញអូវាលែងជាឲ្យគាត់ឃើញជារូបបាទប៉ុន្តែដល់ខ្ញុំបងមើលឃើញជារូបប៉ុន្តែគាត់ជាលក្ខណៈដូចខ្យល់បាទដល់ពេលមកបុកមួយបងប្រុសខ្ញុំដែលរត់ពីក្រោយមកហ្នឹងទៅជាដូចខ្យល់រុញប៉ះគ្នាបុកគ្នាអញ្ចឹងបាទប៉ុន្តែពេលដែលខ្ញុំឃើញនេះគឺនៅឈោះស្បឹងនោះហ្មងធំហីបងយីបើនិយាយទៅស្មាតទោះអូតួកផ្លែងណាបដូចចង់ធំជាងស្អីទេផ្លោកទៀតមើលរៀងរោគដូចទេផ្លោកស្មាតដូចគាត់ស្លាប់បានហ្នឹងបាទបូកគ្នាចុះពុនខ្មៅធំជាងហ្នឹងបាទធំជាងហ្នឹងដល់ពេលហើយម្ដាយខ្ញុំថាដឹងខុសអីហ៎បានអញ្ចឹងស្អែដល់មើលភ្លើងទៅក្រោមភ្លើងលត់លើរត់អស់អត់មានភ្លើងដល់ហើយម្ដាយខ្ញុំក៏ថាអញ្ចឹងសុំអស់លោកទាំងឡាយដែលមិនបានប៉ះពាល់អីក្រែងកូនខ្ញុំវាធ្វើអីប៉ះពាល់សូមអីយើងបន់ស្រន់តាមហ្នឹងប៉ុន្តែចំនួនអត់មានធូកទេបាទមានការលើកដៃសំពះភាវនាសុំក្មាលតូចអញ្ចឹងទៅបាទហើយខាងក្រោយផ្ទះខ្ញុំបន្ទាប់ពីដើមចិត្តដល់ដើមឈ្នួលហ្នឹងម្ដាយខ្ញុំតែងតែពេលយើងហូបហាគាត់តែងដាក់ចំណីឲ្យដល់ពេលហើយគាត់ភ្លេចភ្លេចដាក់ឲ្យភ្លេចដាក់សែននៅសំណែនគេណាបាទទីហោថ្ងៃត្រង់អញ្ចឹងទៅគាត់មុនហូបអញ្ចឹងគាត់យកបន្តិចទៅដាក់នឹងដើមគេហៅដើម
កលាញ់បាទដាក់នឹងដើមកលាញ់គល់កលាញ់ចាស់ចាស់ពីដើមគាត់នេះគាត់អាសាដាក់នេះដាក់នោះជ្រោចទឹកជ្រោចអីហ្នឹងបាទជ្រោចទឹកជ្រោចដើម្បីសុំក្តីសុខសប្បាយដល់ពេលគាត់វាភ្លេចហើយទទួលអាភ្លើងពីក្រុមហ្នឹងរត់រត់ទៀតហើយអ្នកភូមិគេប្រាប់ហាមដាច់ខាតកុំអស់រត់ភ្លើងហ្នឹងធ្វើមិនឲ្យមានភ្លើងក្រុមផ្ទះសូម្បីអ្នកភូមិហ្នឹងដែលគេគាត់និយាយម្ដាលតំណាលប្រាប់ម្ដាយខ្ញុំហ្នឹងណាបាទមកធ្វើផ្ទះមួយមួយអញ្ចឹងទៅ10អាទិត្យអញ្ចឹងទៅដេករាប់ខែហើយគេទៅកាប់ទុកកាប់ឈើដើម្បីយកមកធ្វើផ្ទះដែលអ្នកមូលដ្ឋាននិយាយប្រាប់ហើយឲ្យយើងធ្វើតាមអតនោមគេប្រាប់ហ្នឹងណាវាបានតែសក់គេប្រាប់ពីដំណើរដែលត្រូវចេញទៅព្រៃធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចឲ្យតមិនម៉េចហើយទៅប្រហែលខែបានមកវិញបាទអញ្ចឹងគាត់ប្រាប់ថាអ្នកទៅធ្វើផ្ទះមួយអញ្ចឹងចង់ធ្វើផ្ទះឲ្យអ្នកកអញ្ចឹងចុះអញ្ចឹងអ្នកភូមិទាំងអស់ហ្នឹងទៅសហការគ្នាទៅព្រៃកាប់ឈើលក្ខធ្វើជារូបរាងផ្ទះឲ្យស្រេចបានដឹកមកទៅរាប់ខែបាទដល់មកដល់បានយើងលើកតម្លើងហ្មងមិនយើងកាប់ជាឈើហើយយកមករៀបចំរៀបចំទេបាទបាទដល់អញ្ចឹងគេចង់និយាយពីតឡំដែលពេលចូលព្រៃហ្នឹងទៀតបាទដល់ពេលអញ្ចឹងគាត់ប្រាប់ថាអ្នកខ្លះពេលទៅបាត់ខ្លួនអត់បានមកវិញខុសមាត់អូខុសមាត់ពេលយប់អញ្ចឹងថាយកទៀដាក់ជុំវិញអញ្ចឹងហើយហើយគោដាក់ក្នុងកដាលហើយមនុស្សយើងនាំគ្នាសម្រាកទៅពួកភ្លើងអញ្ចឹងណាបាទយប់ឡើងឃើញគេហៅថាដូចម្រិញកងវាភ្លើងភ្លឺដូចពលំពេអញ្ចឹងបាទពេលដើរទៅដល់ចិត្តដល់លុតបាត់ពេលដើរចិត្តដល់លុតបាត់ហើយលឺសូដូចយើងនិយាយគ្នាលេងអញ្ចឹងបាទហើយឈប់តាមភាសាគេបាទហើយតិចថាយើងខំមាត់អីមិនបានទេទៅដល់កន្លែងនោះអ្នកភូមិថាស្មាតទៅសឹងដូចជាមនុស្សក៏ទោះបីយើងគេងជុំគ្នាដល់តែភ្ញាក់ឡើងដឹងអ្នកហ្នឹងទៅណាចំណុចហ្នឹងអញ្ចឹងមែនតែបងមិនដឹងថាយ៉ាងម៉េចដែរបានជាពីដើមគាត់មានតំណមសម្បីតែឃើញពស់ព្រោះយើងហៅពស់គាត់បានបាទហើយហៅទូកបាទហៅវ៉ាហៅអញ្ចឹងទៅបាទបាទអញ្ចឹងបានន័យថាចាស់ចាស់ពីដើមគាត់មានហេតុផលគ្រប់គ្រាន់របស់គាត់ទេណាសម្រាប់ឲ្យយើងតមបាទត្រូវបាទដូចគាត់ជួបពស់វែកអញ្ចឹងគាត់ថាអូអាហ្នឹងមែនជាហៅណាពស់វែកតែគាត់អត់ទេគាត់អូអានឹងវល់ទេអានឹងពួរផលិតទេដើម្បីគេថាឲ្យវាស្លូតឬមួយឲ្យវាមិនមែនជាទីចឹងទៅប៉ុណ្ណឹងវាតាមពិតយើងមិនពៀនគេគេក៏មិនពៀនយើងដែរបាទប៉ះហ្នឹងចាស់ចៅគាត់តំណមចេះឲ្យយើងឃើញដើម្បីឲ្យជៀសទៅបាទហើយដល់ពេលហើយអ្នកភូមិថាអ្នកខ្លះពេលទៅចឹងដោយសារគាត់ខំមាត់ជួបកាលតម្រៃមកហ្មងបាទតម្រៃមកចឹងទៅគេនាំគ្នាយកអាបោតអាអីហ្នឹងពោះចឹងទៅវាផ្អើរត់ទៅវិញទៅប៉ុន្តែអ្នកទៅធ្វើហ្នឹងសិតតែមានអ្នកគេធ្លាប់គេហៅដូចអាគេហៅថាមេក្រុមហ្នឹងណាបាទគេអ្នកដឹកនាំទៅធ្វើអីធ្វើយ៉ាងម៉េចរៀបម៉េចគាត់ដឹងបាទគាត់ដឹងអញ្ចឹងយើងអ្នកមានកម្លាំងដឹងតែធ្វើទេបាទដល់គេអ្នកចេះគេរៀបយប់ឡើងគេដាក់អ្នកយាមម៉េចគេពួកភ្លើងម៉េចសម្រានក្បាលទៅទិសខាងណាហើយធ្វើម៉េចខ្លះអីខ្លះគេរៀបតាមនឹងបានសុខបាទហើយដល់អញ្ចឹងម្ដាយខ្ញុំគាត់តែងទៅលេងអ្នកមូលដ្ឋានហ្នឹងដល់អញ្ចឹងគេប្រាប់អារបៀបអាយកអាស្ដីសក់ហ្នឹងបានឲ្យមពួកភ្លើងហើយដល់ពេលហើយអាថ្ងៃដែលថាអស់ភ្លើងហ្នឹងហើយអាជួបហេតុការហ្នឹងណាដែលកំពុងតែកាត់ហេតុអញ្ចឹងហើយម្ដាយខ្ញុំប្រើឲ្យទៅកាច់ពោតអាឃើញសភាពការអញ្ចឹងហើយយប់ហ្នឹងពេលមិនដឹងមកប្រហែលជាការសម័យហ្នឹងយើងអត់មានឯកការមើលទេបាទបាទដឹងតែយប់ហើយខែងឹតទៀតអត់ខែភ្លឺទេបាទស្អីហើយគាត់ឲ្យប្រើមកកាច់ពោតហើយអាពោតមកដើមហ្នឹងវាផ្លែបាទវាផ្លែចឹងពេលចេញចូល
មុខផ្ទះហ្នឹងយើងដឹងថាហ្នឹងមានផ្លែដែលកដើមមានផ្លែហើយដល់អញ្ចឹងពេលដែលគាត់ប្រើទៅហ្នឹងដើរគាត់បើកភ្នែកទេបិទភ្នែកបាទខ្លាចបើកភ្នែកជួបវាអើទៀតអញ្ចឹងភ័យអញ្ចឹងត្រូវបិទភ្នែកដល់អញ្ចឹងដើរទៅរាវរោកាច់បានអញ្ចឹងវាមកយកមកអញ្ចឹងកដើមអានេះគាត់នឹកឃើញថាផែជីកវាអស់កម្លាំងហើយបានដួលអញ្ចឹងប៉ុន្តែខ្ញុំអត់ទាន់បាននិយាយរឿងនឹងប្រាប់គាត់ទេបាទតែខ្ញុំឃើញសកម្មភាពហ្នឹងខ្ញុំអត់ទាន់ប្រាប់គាត់ទេគាត់ថាផាយកូនគាត់ខ្សោយអីចឹងទៅវាហេវវាអីចឹងងើបដើរខ្ចោលវាដួលចឹងទៅតែចឹងក៏កាច់ពោតហ្នឹងយកមកឲ្យគាត់បោកឲ្យស្ងោឲ្យគាត់ហូបទៅដល់ព្រលឹមឡើងបាទខ្ញុំនិយាយប្រាប់ដល់ពេលរួចហើយបានគាត់ថាចាអាយុមិញឯងស្រែកអីក៏ស្រែកបើម៉េចបាទខ្ញុំនិយាយរឿងរ៉ាវហ្នឹងប្រាប់គាត់ទៅបាទបងប្រុសខ្ញុំថាអើអញ្ចឹងបានវាបុកមួយអញឯងមើលបុកអញចង់ប៉ើងប៉ុន្តែគាត់បុកនោះវាអត់មានលក្ខណៈដូចខ្ញុំឃើញជារឿងមនុស្សទេអរងឹតសុបខ្មៅភ្លែកហ្មងបាទហើយអញ្ចឹងយើងអញ្ចឹងហើយពីក្បាលទំនេកយើងអញ្ចឹងហើយឈរអញ្ចឹងគ្រាន់តែក្លេកមកស្បឹងអញ្ចឹងនៅលើក្បាលហ្នឹងហើយពេលដែលអ្នកតាហ្នឹងគាត់ហោះឬគាត់ដើរហ្នឹងគាត់មានដើរជាលក្ខណៈឆ្លងជាងឬក៏កដាលវាមាត់ទ្វារមាត់ទ្វារបាទគាត់ចេញតាមមាត់ទ្វារចា៎មកទ្វារយើងអញ្ចឹងយើងសម្រាប់ក្បាលអញ្ចឹងហើយមានបន្ទប់មួយចេះទៀតហើយបងស្រីខ្ញុំគាត់ដួលស្ងាទៅក្បាលទៅរកបន្ទប់បងមានចាប់អារម្មណ៍ទេថាបងស្រីបងដួលនឹងដោយសារគាត់ថាអត់ដឹងគាត់ថាងើបឡើងឈរពេញមកចំហដួលក្តាំងទៅហ្មងមែននៅសារជពុបជើងឬអត់អត់មានគាត់ថាគ្រាន់តែឡើងឈរដូចស្មាតទៅដូចភ្លើងយើងទៀតរត់អញ្ចឹងក៏ឡើងឈរបាត់ឈឹងអត់ដឹងខ្លួនអីទាំងអស់សួរគាត់ថាអត់ដឹងដល់យើងស្រែកយើងអីមានមកជួយមកអីចឹងច្បាច់គាត់ទៅបាត់គាត់ដឹងខ្លួនពេលហ្នឹងអ្នកចិត្តខាងអីក៏មកដែរគាត់មកដែរហើយបើអ្នកចិត្តខាងមកត្រឹមតែបងខ្ញុំមកទៀតតាមស្រួលអត់ហើយពេលដែលអ្នកចិត្តខាងមកហ្នឹងគឺអ្នកតាហ្នឹងក៏នៅហ្នឹងដែរនៅឈោកនៅមាត់ធ្វើកាច់ឈុំតែអ្នកចិត្តខាងអត់ឃើញអត់ឃើញទេបាទអត់ឃើញទេបាទហើយគឺដូចខ្ញុំនិយាយមិញចឹងដេញដេញដល់បងប្រុសខ្ញុំរត់មកហ្នឹងបាត់បុកគ្នាហ្នឹងប្រសាអ្នកនោះគេក៏រត់មកបងខ្ញុំក៏រត់មកដែរគេរត់មកជួយហ៎គេស្មាឆ្កែចោចចូលពួកវាសបោឆ្កែចោហើយផ្ទះខ្ញុំវានៅអាដើមភូមិហ្នឹងហ៎ហើយដេញខ្ញុំថាអ្នកមូលដ្ឋានគេប្រាប់ថាអាផ្ទះ2 3ដេញស្លាប់អស់ហ្នឹងនៅលើក្បាលនេះឆ្ងាយពីផ្ទះបងដែរផែជាមិនឆ្ងាយទេបើផ្ទះខ្ញុំអញ្ចឹងផែយើងចុះទៅក្រោមមានផ្ទះមួយអញ្ចឹងទៀតទៅហក់ទៅមុខនោះតិចមានផ្ទះមួយអញ្ចឹងទៀតទៅប៉ុន្តែឡើយនឹងគេហៅក្បាលនេះអ្នកមូលដ្ឋានខាងនៅលើក្បាលនេះនៅអត់សុខទេតាមការសន្និដ្ឋានរបស់បងមិនដែរអ្នកតាគាត់មករយផែជិះគាត់ចង់មកយកបងខ្ញុំអញ្ចឹងបាទមិនបានបងសង្កល់ថាគាត់ចង់គាត់អញ្ចឹងព្រោះដោយសារខ្វែងតែអ្នកស្លាប់មកកន្លោហើយមិនគុំមិនយកមានស្រីមានប្រុសមានក្មេងមានចាស់បាទបាទហើយទទួលហេតុអីបងខ្ញុំទៅគាត់មកសម្រាប់បានតែ2យប់មានរឿងនឹងកើតឡើងតែដូចគួរឲ្យឆ្ងល់ដែរថាបើសិនជាចង់យកបងស្រីរបស់បងហេតុអីក៏ឲ្យបងណាស់ឃើញអានេះប្រហែលជាចង់និយាយថាបើយើងនិយាយយីអ៊ុនឬមួយរាសីខ្ញុំវានៅខ្ពស់ឬមួយវាយ៉ាងម៉េចក៏ខ្ញុំមិនដឹងដែរណាបាទដោយសារគាត់បួលមកក្តាំងហ្នឹងវាលឺសូបាទបើសិនជាអត់លឺសូក៏ងាយអត់ឃើញបាទអត់ក៏អត់បានស្ទាបទៅប៉ះជើងគាត់ថាគាត់ដួលដែរបាទបាទព្រោះយើងគេងលក់ដូចគ្នាបាទបាទដល់មកក្តាំងហ្នឹងទៅបានខ្ញុំភ្ញាក់ឲ្យម្ដងខ្ញុំក៏អត់លឺដែរលឺតែខ្ញុំមួយទេតែខ្ញុំលឺហ្នឹងបាទខ្ញុំយកដៃស្ទាបគាត់តែឃើញតែជើងប៉ះជើងគាត់បាទហើយអញ្ចឹងខ្ញុំដឹងថាគាត់ដួលហើយ
ចឹងដួលធម្មតាចឹងបើដួលទៅប៉ះស្អីស្អីផ្សេងបាទអាហ្នឹងចឹងមកថាហ្នឹងចេះដួលទៅអាមាត់ទ្វារផ្ទះហ្នឹងវាចេះទៅមកប្រឡោះចឹងទៅបាទវាអត់ដួលធ្លាក់មកដីឬមួយក៏ចំនឹងជាងអីអត់ទេបាទទៅមកប្រឡោះមាត់ទ្វារចូលតែបន្ទប់មួយទៀតនោះដែលខ្ញុំងាកទៅស្រាប់មកអូនប្រពន្ធណាណៃដល់ពេលស្រែកហើយអត់ទៅណាខ្ញុំស្រែកទៀតហើយខ្ញុំកាប់មុខផ្លែតកាប់ដុកលោកមកមុខនឹងចូលចំទៅលើខ្ញុំនឹងដុសបិលពេញនឹងហ្មងខ្ញុំថាអូដល់ពេលហើយក្រោយមកម្ដាយខ្ញុំគាត់ទៅនិយាយប្រាប់អ្នកមូលដ្ឋានហ្នឹងណាបាទមេរុនឯងនឹងហើយអូយអាលត់ភ្លើងអ្នកតាព្រៃនឹងកាចណាអ្នកតាព្រៃនឹងកាចណាអ្នកមូលដ្ឋានហ្នឹងបាទថាកាចណាមិនបានទេបាទគូនិយាយដើមព្រោះអ្នកនិយាយដើមព្រោះហ្មងបាទហើយមុនលេងមានអារឿងនឹងកើតឡើងបងស្រីនឹងខ្ញុំនឹងគាត់ធ្វើជាអ្នកចុងភៅកុមារចំតុងបាទអញ្ចឹងគាត់តែងទៅដឹកស្បៀងពីភូមិមួយមកភូមិខ្ញុំនៅហ្នឹងបាទគិតទៅគាត់យកត្រីមកកញ្ចប់លាក់នៅក្បែរអ្នកតាព្រៃហ្នឹងបាទហើយគាត់ឈៀតចូលមកប្រាប់ឲ្យខ្ញុំហ្នឹងទៅយកអាត្រីហ្នឹងដែលគាត់លាក់ហ្នឹងបាទគាត់ប្រាប់កន្លែងទីតាំងអញ្ចឹងទៅយើងទៅរទៅរហើយអត់ឃើញមកហៅបងខ្ញុំមួយទៀតទៅរក៏រត់មិនឃើញទៀតវេកទៅអាដើមត្រាំងសូអាដើមស្មៅដើមវេកនៅកន្លែងគាត់លាក់ហ្នឹងអត់ឃើញដល់រសៀលបន្តិចគាត់មកវិញប្រាប់កាន់ងាត់ឃើញតែឲ្យគាត់ទៅយកក្នុងចុះគាត់អ្នកទុកគាត់មិនទៅយកវិញតែទៅយកយើងទៅតាមគាត់ទៅវេកស្មៅអាក្បែរហ្នឹងហើយហ្នឹងបាននៅកន្លែងហ្នឹងបងបានវេកដែរវេកស្មៅលតក់ហ្នឹងហើយអាដើមត្រាំងសូហ្នឹងគឺកាច់បាក់ហើយអត់ឃើញដល់គាត់ទៅឃើញយ៉ាងហ្នឹងថាជុំខ្ញុំវែកនឹងដែរមិនឃើញហើយឥឡូវមើលស្នាមដែរវែកអត់ដឹងអីអញ្ចឹងបានន័យថាអ្នកតាព្រៃហ្នឹងគេលះគេលះដល់ឃើញបាទអ្នកទុកទៅអាចទៅយកបានបាទទោះបីយើងសាច់ញាតិឬមួយគេប្រាប់អីក៏ដោយគេខ្លាចវាមិនប្រកាសបាទអញ្ចឹងបានន័យថាដល់អ្នកទុកបានទៅរកឃើញអាហ្នឹងមុនដែលរឿងកើតហេតុដែលគាត់ទៅអ្នកតាហ្នឹងមកវាយហ្នឹងថាវាយទៅចោះព្រោះគាត់យើងអត់ដឹងថាមកក្ដាំងហ្នឹងគាត់ថាងឹតមុខក្ដាំងនឹងងងចាប់ពេលដែលបងស្រីដួលហ្នឹងអត់មានបានសួរគាត់ទេពេលគាត់ហើយគាត់ថាដូចខ្ញុំនិយាយមិញអញ្ចឹងគាត់ថាគាត់ងើបឡើងថាហ្មងចុះទៅបាត់ជើងចុះអាផ្ទះយើងអញ្ចឹងមានខ្ពស់អីអាកន្លែងយើងគេហ្នឹងមានតាសម្រាប់ជាន់តែមកកាំងយើងចុះដើរដីទៅបាត់ជើងក្រៅបានបាទហើយគាត់មានតន់បានដាក់ជើងចុះទៅអាមកកាំជាន់ដូចដើរណាអត់ផងគាត់ងើបឈរដួលក្ដាំងបាត់ហើយប៉ុន្តែខ្ញុំបានសួរគាត់ថាពាក់ងើបឈរឃើញរូបខ្មៅនឹងអត់អីអត់ខ្ញុំអត់បានសួរបាទប៉ុន្តែគាត់ថាគាត់ងើបដួលក្ដាំងទៅវិញហ្មងគាត់ដួលក្ដាំងបាទខ្ញុំស្វាប៉ះគាត់មើលទៅឃើញនឹងហ្មងហើយអ្នកភូមិនឹងគាត់ប្រាប់អ្នកតានឹងកាចបាទតែវាមានអ្នកតាស្រុកមួយទៀតអ្នកតាស្រុកនៅនឹងវាមានអ្នកតាស្រុកអ្នកតាព្រៃបាទហើយអ្នកតាស្រុកហ្នឹងស្លូតឪពុកខ្ញុំគាត់ដេញយើងនៅបែកគ្នាហ្នឹងដោយសារគាត់ទៅដាំដំណាំនៅកន្លែងផ្សេងនៅកន្លែងចិត្តអាដើមស្លូតដែរដើមស្លូតធំដូចគ្នាតែគាត់នៅសម្រាប់ធ្វើរោងចាំអាចំការបោះសហករគេនៅហ្នឹងពេលយប់ឡើងអ្នកតាស្រុកហ្នឹងចុះមកសួរឪពុកខ្ញុំណាអ្នកឯងមកនឹងធ្វើអីឪពុកសួរចឹងបាទឮដូចថាឃើញដូចខ្ញុំនិយាយថាឃើញដូចយើងស្រមោលដូចគ្នាចឹងណាបាទមកហើយមកឈរសួរគាត់ឈរសួរគាត់ថាអ្នកឯងមកនឹងធ្វើអី
ដែរឪពុកខ្ញុំឆ្លើយថាមកហ្នឹងមកដាំដំណាំសម្រាប់សហកអញ្ចឹងឯងអញ្ចឹងអ្នកឯងហុចដៃមកតែអញ្ចឹងគាត់ក៏ហុចដៃទៅឲ្យអ្នកគាត់អត់ថានឹងជាអ្នកថាអីឯងគាត់ដឹងថាដូចជាមនុស្សអញ្ចឹងដូចអ្នកភូមិគេមកសួរសុខទុក្ខអញ្ចឹងដល់ហុចទៅដល់អញ្ចឹងគេចាំដៃគាត់អញ្ចឹងហើយគេស្ដោះទឹកមាត់ដល់ទឹកមាត់ដាក់ដៃគាត់ហ្នឹងបាទដល់ទឹកមាត់ដាក់ដៃហ្នឹងហើយគេចាប់ដៃគាត់បិទវិញថាអ្នកឯងដាំអីដាំដាក់អីក៏ដោះដែរដាំស្អីក៏ល្អដែរបាទហើយក៏គេត្រឡប់ចូលទៅក្នុងដើមឈ្នួលហ្នឹងអត់ទៅហើយឪពុកខ្ញុំថាដាំដំណាំបើនិយាយដាំដំណាំដាក់អីក៏ដុះដាក់អីក៏ល្អដែរបាទទៅណាតើគាត់ដាំដំណាំល្បីនៅកន្លែងហ្នឹងបាទតាំងពីណាគេស្ដោះទឹកមាត់ដាក់ដៃគាត់មកអានឹងបើសិនជាអ្នកគេមិនជឿគេថាគ្មានអានឹងដោយសារអីយើងមានវិធីសាស្ត្រក្នុងការដាំយើងមានវិធីសាស្ត្រក្នុងការថែទាំអីចឹងទៅហើយយើងប្រាប់ក្មេងសម័យហ្នឹងក៏អត់ជឿបាទអត់ជឿទេអត់ជឿទេអត់ជឿទេអញ្ចឹងបានថាអ្នកដែលឃើញទើបជឿអ្នកមិនឃើញអត់ជឿប៉ុន្តែអ្នកអត់ជឿហ្នឹងយ៉ាងតែឃើញបាសក់ជាងអ្នកដែលធ្លាប់ឃើញទៀតបងលើកឡើងនៅសាច់រឿងនេះខ្ញុំនឹកឃើញរឿងមួយឆ្នាំទៅជា8ជាង9ជាងតាមខ្ញុំចាំណាបាទរឿងដើមឈើមួយដើមដែលគេសង់ផ្ទះធ្វើមួយធ្វើផ្ទះបានមួយហើយផ្ទះហ្នឹងមានអ្នកមិនដឹងថាអ្នកតាឬក៏ប្រភេទអ្នកមនុស្សយ៉ាងម៉េចទេផ្ទះហ្នឹងជំនាន់ហ្នឹងគេអាសាលេងអប៉ោងអាសាលេងអប៉ោងហើយជួនកាលលេងពីថ្ងៃពីព្រឹកដល់យប់ហ៎ហើយជួនកាលលេងយ៉ាងក្រមបានតែលេងលើផ្ទះអូហើយក៏មានមនុស្សប្រុសម្នាក់ហ្នឹងគាត់ឡើងទៅលេងដល់យប់លេងដល់យប់គាត់ចាញ់ណាប៉ុន្តែខ្ញុំសុំលាក់បើសិនជាមានពេលខ្ញុំនិយាយរឿងហ្នឹងហើយហ្នឹងរឿងហ្នឹងរឿងពិតបាទពេលដែលលេងចប់មកយើងលឹមតិចតិចប្រហែលជាម៉ោង 8-9 យប់ជំនាន់នោះល្ងឹតហើយបានហើយនៅមុខផ្ទះគាត់មានដើមថ្កូវមួយដើមខ្ញុំនិយាយសាច់រឿងនោះអ្នកដែលស្គាល់ខ្ញុំប្រហែលជាដឹងថាខ្ញុំនិយាយរឿងនោះសំដៅទៅលើអ្នកណាហើយរឿងនោះកើតនៅក្នុងភូមិស្រុកណាហើយតែខ្ញុំសុំលាក់សិនណាបាទគាត់ដើរចេញមកហើយមានមនុស្សម្នាក់ប្រាប់គាត់ថាឈានទៅដល់អាកម្មចដើនឹងត្រូវចុះហើយប្រាប់គាត់ចឹងប៉ុន្តែឃើញតែជាស្រមោលទេបាទពេលដែលឈានជើងជន់ទៅមិនមែនកម្មទេបាទផងគាត់ជាស្រមោលមុនបាទគាត់ឈានផុតទៅធ្លាក់ទៅលើផ្ទះហ្នឹងហើយផ្ទះអូបាក់ចកេះគាត់ឈឺយូរខែគេសួរនាំក្នុងរឿងហ្នឹងមិនគាត់ប្រាប់ថាដំណើររឿងដែលគាត់ធ្លាក់ទៅលើផ្ទះបាក់ចកេះហ្នឹងគឺដោយសារតែមានមនុស្សម្នាក់ហ្នឹងគាត់ប្រាប់ឲ្យចុះមកបាទបាទអញ្ចឹងដល់ឲ្យសួរហើយផ្ទះហ្នឹងតែប្រធានភូមិទៀតនិយាយចឹងហ្មងអូដើមឈើមួយដើមហ្នឹងគាត់កាប់ឈើមួយដើមហ្នឹងយកមកធ្វើផ្ទះបានមួយបាទហ្នឹងវាអាចយើងថាជួនកាលឈើហ្នឹងមានអ្នកនៅអ្នកតាអ្នកគេថែបាទយើងទៅកាប់របស់គេបាទហើយច្រើនឆ្នាំមកក៏គាត់ស្លាប់ទៅបាទជំនាន់ហ្នឹងមានពេទ្យមានអីណាជឿនលឿនដូចទៅបាទបាទចាញ់ចកេងបាទបាទអញ្ចឹងបាទខ្ញុំសុំចង់ចង់កាត់តិចភ្ជាប់ទៅរឿងអារឿងសមោលបន្តិចបាទខ្ញុំជួបអារឿងស្មោលនឹងមួយទៀតបាទក្រោយពីដែលយើងបែកពី79មកហ្នឹងមកឆ្នាំ80ជួប81ហើយបាទថ្ងៃហ្នឹងមានកិច្ចការដល់ចឹងទៅធម្មតាចំនួនហ្នឹងតែកិច្ចការហើយយប់ឡើងគេរាំវងហើយបាទបាទដល់ចឹងនៅតូចតូចអាយុ10ឆ្នាំជាងដែរហើយក៏នាំគ្នាហ្នឹងពីរនាក់ម្នាក់ហ្នឹងអាយុច្រើនជាងខ្ញុំទៅមើលគេរាំវងបាទដល់ទៅមើលគេរាំវងមើលទៅមើលយូរយូរទៅវាល្ងួយគេងងើកគេក៏វល់គ្នាត្រឡប់មកវិញដល់ត្រឡប់មកវិញមកដល់ឡៃតបោកនឹងមួយបោកនឹងមួយមានដើម7អា7យើង7ជូន7
ដើមអំពិលយើងអំពិលផ្លែយើងហ្នឹងបាទបាទធំដើមហ្នឹងហើយដំបូងក៏ធំហើយមានដើមឈើដើមអីស្ទុបពុកនៅហ្នឹងហេតុហើយគេគេជ្រេះអាអាដំបូងហ្នឹងតិចដើម្បីទុកឲ្យយើងដើរហើយផុតអាជ្រេះតិចទៅអាហ្នឹងស្រែគេមានស្រែបើយើងហ៊ានតដើរតិចធ្លាក់ស្រែបាទអញ្ចឹងយើងត្រូវដើរឲ្យគៀកនឹងមកដំបូងហ្នឹងដល់ពេលខ្ញុំពីរនាក់ម្នាក់ហ្នឹងថាហ្នឹងតោះយើងរួចគេចង់ត្រឡប់ទៅផ្ទះវិញដល់ពេលអញ្ចឹងម្នាក់ហ្នឹងថាទៅក៏ទៅដែរហើយខ្ញុំជាមនុស្សខ្លាចបាទអញ្ចឹងខ្ញុំអត់ហ៊ានដើរក្រោយទេខ្ញុំដើរមុខបាទគាត់ម្នាក់ហ្នឹងដើរក្រោយសែលីខ្ញុំដើរមកហើយអាពីផ្ទះការគេហ្នឹងមកហ្នឹងវាឆ្ងាយដែរហើយបាទបើគេប្រើភ្លើងម៉ាស៊ីនភ្លើងអគ្គិសនីហ្នឹងវាត្រូវងឹតហើយវាអាចអាចចាំងមកដល់ឡើងខ្ញុំឡើងដបូកតែមានដើមអំពិលហូបផ្លែហ្នឹងខ្ពស់ហ្នឹងនេះបាទដល់ពេលខ្ញុំដើរមកជិតដល់និយាយដូចសម្បោលថាឃើញអាកម្មស្ដៅសម្បោលដូចគាត់ធ្លាក់អញ្ចឹងណាបាទសែលីឃើញសម្បោលមនុស្សស្រីមកមនុស្សស្រីហើយមកទៅលឺបើសិនជាអ្នកខ្លះមិនដែរឃើញក៏អត់ដឹងថាខ្មោចអត់ជើងបាទមែនមើលអត់ឃើញជើងមែនមើលឃើញឃើញត្រឹមហ្នឹងគាត់មកដល់ចិត្តដល់ដបូកហ្នឹងស្អែកឃើញគាត់នៅឈររៀងត្រង់តិចដល់ឈរត្រង់តិចខ្ញុំដើរមុខចឹងហើយព្រមដូចខ្ញុំនិយាយចឹងបើយើងជៀសគាត់ត្រូវធ្លាក់ស្រែបាទហើយបើយើងដើរទៅវាបោកគាត់ដល់ចឹងគាត់ចិត្តដល់ស្រែកថាមិញសុំផ្លូវទៅតិចខ្ញុំសួរចឹងហ្មងបាទស្អែកហើយក៏និយាយប៉ុណ្ណឹងបាត់រូបហ្នឹងទៅក៏បានដល់ពាក់កណ្ដាលដបូកឃើញទៀតឃើញទៀតរៀងអោនរៀងអោនដូចយើងអោនបេះអីមួយចឹងណាបាទស្អែកហើយខ្ញុំថាខ្ញុំឃើញទៀតខ្ញុំស្រែកទៀតមិញសុំផ្លូវទៅបន្តិចយកដៃឲ្យឃើញគាត់វាអោនចឹងມັນចំតាត់គូតមកចឹងហើយយើងក្មេងមានទៅខ្លាចអីយើងយកដៃទៅជ្រត់លើគូតគាត់តែជ្រត់មានជ្រត់ត្រូវគូតទេណាវាជាសម្មោលដូចនិយាយថាសម្មោលមិញចឹងណាជ្រត់គាត់ខំតែនៅពេលវេលាប្រហែលជាម៉ោងអេគេលេងរំវងហើយចឹងបានន័យថាអាពេលប្រលប់ប្រលប់គេធ្វើអាវិធីទឹកចំនួនគេការមកយប់មួយថ្ងៃអីបាទបាទចឹងអាគេធ្វើវិធីស្អីខាត់ខាន់ស្លាឬមួយគេធ្វើស្អីស្អីខ្ញុំអត់ដឹងប៉ុន្តែនឹងថាគេចាប់តាមរំវងហើយគេរំវងអង្គុយទៅប្រហែលជាខ្ទង់មួយម៉ោងអង្គុយមើលគេហ្នឹងបាទបើគិតទៅមកគិតទៅខ្ទង់ម៉ោង9ម៉ោងអីម៉ែម៉ោង9កន្លះឬ10ចុះ10ចុះស្អើដល់ហើយយកដៃជ្រត់ខំមិនដែរពេលហ្នឹងចាប់ដើរបាសសក់ព្រឺសបុលបាទព្រឹសបុលគាត់តើបានជិតផុតអាដបូកនឹងទៀតឃើញទៀតឃើញទៀតនឹងឃើញអោនមែនតើណាបាទអោនមែនតើឮសូរសំឡេងដូចយើងទៅប្រលេះស្លឹកឈើប្រលេះស្លឹកឈើមកសន្លឹកមកសន្លឹកពីពីដូចសន្លឹកវាចឹងបាត់ណាបាទបាទលឺលឺផាត់ផាត់បាទអារម្មណ៍ខ្ញុំនឹកឃើញបែបយាយនឹងគាត់បាត់ស្លឹកឈើកាត់អាចបាទចុះចំនួនយើងយើងវាអត់មានប្រគល់អត់មានទឹកអត់មានអីបើបាត់ជើងចឹងមានតែដោះស្រាយអាស្លឹកឈើនឹងហើយណាតើចុះបាទនឹកឃើញបែបយាយនឹងគាត់បើសឹកឈើយកកាត់អាចហើយចុះបើអោនទៅឃើញដូចថាលឺសូរប្រលេះផាច់ប្រាច់ដូចអាយើងដើរជន់ឈើស្រួយអញ្ចឹងបាទក៏ប្រាប់ថាមិញសុំទៅបន្តិចទៀតសុំតិចទៀតក៏ផត់បាត់មកបាទដល់បាត់មកមកដល់ផ្ទះខ្ញុំដឹងថាខ្មោចឡងហើយតែពេលភ្លាមមកដឹងដែរដឹងហ្មងខ្ញុំដឹងថាខ្មោចឡងហើយពួកធម្មតាយើងបើសិនណាជាយើងយកដៃជន់គាត់ទៅតប៉ះលើគូគាត់ហើយបើជ្រត់គាត់អត់មានតែសំនាងក៏អត់ឲ្យឃើញមុខអត់ឃើញជាសម្មោលហើយមុខនេះក៏អត់ច្បាស់ហើយធំហ្នឹងគឺតែធំហ្នឹងឯងដូចពេតប៉ោងស្មាត់ទៅដូចយើងចង់ខ្សែពេតប៉ោងអញ្ចឹងបាទដូចជាយើងចង់ខ្សែពេតប៉ោងដល់ពេលហើយផ្ទះម្នាក់ហ្នឹងត្រូវគាត់ចូលមុនចូលផ្ទះគាត់មុនហើយបានដល់ផ្ទះខ្ញុំផ្ទះម្នាក់ណាម្នាក់ដែលដើរពីក្រោយខ្ញុំហ្នឹងតែពីរនាក់ឯងតែចេញមកពីរនាក់គ្នាពីរនាក់គាត់ហ្នឹងអ្នកដើរដេញខ្ញុំថា
ញុំខ្លាចខ្ញុំត្រូវដើរមុខហើយគាត់អ្នកដើរក្រោយដល់ចឹងត្រូវចូលផ្ទះគាត់មុនគាត់ដល់ផ្ទះគាត់មុនខ្ញុំឲ្យគាត់ជូនដល់ផ្ទះខ្ញុំសិនបាទបាទគាត់ចូលផ្ទះគាត់គាត់គាត់ត្រឡប់ទៅផ្ទះគាត់គាត់ដល់ស្រែកហៅប៉ាខ្ញុំហើយគាត់ដឹងថាគាត់នៅក្រោមហើយចូលផ្លុកទាញភួយគ្រប់ក្លឹបចិត្តមកគេនឹងលែងគិតលែងគិតអីពួកដឹងហើយបាទដល់ពេលបានរំលងបាន2ថ្ងៃបាននិយាយប្រាប់ម្ដាយខ្ញុំដល់និយាយប្រាប់ម្ដាយខ្ញុំកូនឯងមិនក៏ហ៊ានដើរអញ្ចឹងទាំងចុះខ្ញុំដើរមួយបងប៉ោកហ្នឹងមកហើយខ្ញុំមានដឹងអីគាត់ថាដើម7ហ្នឹងការចំនួនលន់ណុលអ្នកភូមិហ្នឹងម្នាក់ស្រីឡើងទៅបេះផ្លែ7ហើយមេគាត់ថាមេប៉ុនភូនជើងបាទហើយដើម7គឺដើមស្វិតស្វិតបាទមិនងាយបាក់ងាយអីស្អាំដឹងមិនបាក់មួយមេប្រពន្ធភូនជើងធ្លាក់មកធ្លាក់ទាំងមនុស្សធ្លាក់ទាំងមេឈើនោះមកស្លាប់អញ្ចឹងបានប្រហែលជាអ្នកស្រីនឹងអ្នកស្លាប់នឹងស្លាប់នឹងនោះនឹងរហូតដល់នឹងតាំងពីចំនួនលិនណុលរហូតដល់អត់ទាន់ទៅណាបាទតែដើម7នឹងនៅណាអឺខ្ញុំខានបានទៅប្រហែលជាមិនដឹងជានៅស្រុកខេត្តណាដែរនៅតកែវយើងតកែវនៅតកែវប៉ុន្តែចុះមកខាងភូមិចោកបាទភូមិចោកបាទភូមិចោកកន្លែងនោះឯងម្ដាយខ្ញុំថាកាលនោះម្នាក់ហ្នឹងគាត់ឡើងបេះផ្លែ7ហើយគេមិនគួរជឿថាមេ7ពិតចិត្តប៉ុនកភួនជើងបាក់ធ្លាក់មកស្លាប់គាត់ហើយប៉ុនកភួនជើងសម្រាប់ប៉ុនកដៃក៏ស្វិតដែរបាទចុះពេលខ្លះនៅពីតូចឡើងដើមធំពេកឡើងមនុស្សមិនយឹតតែតាមមេវាហ្នឹងបាទមានតែដាច់អីវាមានអីអានឹងស្វិតសឹងអីដើម7តាំងពីនឹងមកលែងហ៊ានដើរកាត់បាទដើរទៅតាមមាត់បឹងវិញលែងហ៊ានដើរតាមហ្នឹងដឹងថាឡើងក៏មកយកថ្ងៃក្រោយក៏មិនទៅដែរនិយាយចឹងខ្ញុំកាលនោះពីតូចអាសាជួបបាទសូមបីតានៅគេលើផ្ទះក៏ឃើញនៅតាមខ្នល់បាទហៅប្រលប់លុបទៅចាំទទួលម្ដងខ្ញុំមួយភាសាក៏ឡងខ្ញុំនេះហ្នឹងគេហៅថាមនុស្សមានកាយឃើញអមនុស្សបាទបាទប្រលប់លុបចឹងខ្ញុំដើរទៅកន្លែងហ្នឹងកន្លែងដុតហើយកន្លែងហ្នឹងមានគេដុតទៅខ្មោចទៅមួយគាត់មកតាទេបាទឈ្មោះគាត់តកោយទៀតគាត់ទៅដើរដល់ហ្នឹងដល់កន្លែងគាត់គេអាថ្ងៃដូចជាគាត់ហ្នឹងដុតគាត់ហ្នឹងស្មាត់ដុតចុះនិយាយដុតចុះបាទទៅមើលទៀតដល់ថ្ងៃមួយហ្នឹងម្ដាយខ្ញុំគាត់មកផ្សាររត់ទៅទទួលចាំទទួលគាត់ជាប្រចាំប៉ុន្តែថ្ងៃហ្នឹងខ្ញុំលេងប៉ាល់ទៅវាជ្រុលម៉ោងបន្តិចវារឿងប្រឡប់បាទតើដើរតាមផ្លូវត្រង់វាឆ្ងាយដល់ដើរផ្លូវកាត់កន្លែងគេដុតគាត់ហ្នឹងវាចិត្តគាត់ទៅដើរនំកន្លែងហ្នឹងខ្ចោលគួចនោះសូខ្ចោលគួចយើងដែរខ្ចោលគួចហើយខែប្រាំងយើងមិនមានអាកុលជីងច្រាំងយើងជ្រុលសូវហើយបាទប្រឡប់ប្រឡប់ហ្នឹងតែក្តោហើយនោះសូប្រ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 តើក្លេកមើលហាក់គូជ្រាំងនៅត្រង់ភ្លឹងស្អីក៏គ្មានអីអស់នៅធម្មតាដូចយើងធម្មតាស្ាក់លឺសូរសន្ធឹកចឹងមកមកដូចខ្សោគូចឹងហើយខ្ញុំនៅឃើញអូខ្មោចតកោយើងឡងអញស្មាតទោសអាចាដើរលឿនជាងរត់ហ្នឹងហើយដល់ដើរកាន់តែលឿនអាស្បែកជើងផ្ទាត់អាស្បែកជើងផ្ទាត់នឹងដើរកាន់តែលឿនកង្កិតនឹងអាបាតជើងលន់ទឹកក្រទឹកក្រផ្អើលអាបាតជើងចឹងបានហើយនៅពីទូចដល់ពេលដល់ឡើយអត់ដែរដើរទៅណាមិនដែរឃើញតែពីទូចអាសាជួបមកចឹងបន្ថែមឲ្យយើងរំលឹកអតីតកាលខ្លះខ្លះរបស់ចាស់ចាស់ពីដើមវាគួរឲ្យខ្លាចណាបាទបើខ្ញុំនៅពីក្មេងខ្ញុំធ្លាប់តែស្ដាប់ចាស់ចាស់គាត់និយាយទេបាទពីឪពុកគាត់ពីតាគាត់ពីជីតារបស់គាត់ចឹងណាបាទយើងខ្មោចខ្ញុំនៅក្មេងខ្ញុំចាំច្រើនណារឿងគាត់ពីដើមដល់មកឥឡូវភ្លេចអស់លីងបើយកតែរឿងទាំងអស់នោះមកតែសេមកនិយាយនឹងមិនអស់មិនអស់ទេបាទហើយល្ងាចងាយឡើងជំនាន់នោះមានសូវបានធ្វើអីក្មេងក្មេងគឺថាទីហោរថាមានតាអាចារ្យឬក៏ចាស់ទុំណាមួយគាត់ចូលចិត្តនិយាយរឿងនេះក្មេងៗទៅផ្ដុំគ្នាបាទហើយគាត់និយាយរឿងឲ្យស្ដាប់ស្ដាប់ហើយដល់ខ្លាចពេកអត់ទៅផ្ទះទៅផ្ទះ
នៅដេកផ្ទះស្រាប់ហើយស្ដាប់ហើយនៅនឹងសិនណានៅនឹងសិនហើយបើមិនអញ្ចឹងតាជូនខ្ញុំទៅផ្ទះទៅផ្ទះបើមិនអញ្ចឹងដឹងតែគាត់និយាយរឿងហ្នឹងអត់មកស្ដាប់ទេសុខចិត្តដាក់ចេញបាត់ហើយខ្លាចបាច់ចាំថានិយាយរឿងទេចំនួនហ្នឹងស្មាត់ទោសគាត់តែលឺអាចចាក់ភ្លេងពេញពៀនហ្នឹងក៏ខ្លាចដែរបាទបាច់ចាំថាដល់នេះគាត់លឺសូរភ្លេងពេញពៀនអូមានខ្មោចងាត់ក៏ខ្លាចដែរបាទអាស្មូតនេះពីគាត់លឺសូរស្មូតហ្នឹងអូហត់តែខ្លាចទៀតអាស្មូតហ្នឹងបើភ្លេងពេញពៀនមិនសូវអីដល់អាស្មូតនេះអកលួចមកកណ្ដាលជប់អីហ្នឹងហើយចុះនៅជនបទគាត់ដែរមានបន្ថយមីក្រូអីគាត់បិទស្មោម៉ានក៏បានចំនួន8ជាងហ្នឹងដល់អញ្ចឹងគាត់លឺសូរហ្នឹងក៏ខ្លាចដែរដល់ឥឡូវបានសមចឹងមានតែប៉ុណ្្នឹងឯងបងណាបាទបាទបាទអញ្ចឹងអរគុណបងបាទបាទអរគុណពេលវេលាចូលរួមក្នុងកម្មវិធីខ្ញុំចែកលេខនៅរឿងរ៉ាវពិតរបស់បងណាបាទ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 ដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយហើយយើងខ្ញុំក៏មិនហើយយើងខ្ញុំក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំនេះជារៀងរាល់សប្តាហ៍ទឹកដីធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់សំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំពុងព្រៀងដឹកដល់គេហឋានព្រៀងថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកានេះដល់បាទអរគុណចុងក្រោយនេះបងមានពាក្យបច្ច័យត្រីផ្ដាំផ្ញើដែរទេខ្ញុំគ្រាន់ថាអ្នកដែលជឿជឿអ្នកដែលមិនជឿតាមការពិចារណាយើងមិនបង្ខំគេទេបាទប៉ុន្តែអ្វីដែលមានពិតយើងត្រូវតែជឿបើអ្នកដែលថាមិនជឿនឹងជារឿងរបស់គាត់បើមិនជឿឲ្យទៅភ្នំបាទបើមិនចឹងបើមិនជឿឲ្យទៅភ្នំខ្មោចនឹងជឿជាមិនខានទេព្រោះឥឡូវលើថាភ្នំខ្មោចហ្នឹងប៉ាល់ហោះធ្លាក់រកឃើញបាទបាទព័ត៌មានអាចរកឃើញហើយបាទអញ្ចឹងក៏ខ្ញុំអរគុណដល់អូនចំណូលដែរដែលបានឲ្យខ្ញុំចូលរួមក្នុងកម្មវិធីរៀនរៃសន្ធត់នេះព្រោះខ្ញុំនឹកឃើញថាធ្លាប់មើលស្របតាមដែរតែខ្ញុំដូចថាមិនចង់ថាឡើងមកនិយាយអញ្ចឹងទេមិនមែនមិនចង់ទេតែស្អាងខ្ញុំខ្លាចនិយាយទៅវាមិនធ្វើឲ្យរលូនរលូនបាទប៉ុន្តែនិយាយទៅរលូនបាទតែអញ្ចឹងស្ដាប់ជក់ចិត្តបាទតែអញ្ចឹងទៅកុំក្មួយថាខ្ញុំតាក់តងឲ្យពុះអីឲ្យពុះបាទទៅនិយាយម្ដងមើលអត់ខ្ញុំហើយខ្ញុំមកក្មួយខ្ញុំនិយាយលេងតាបាទដល់ពេលថ្ងៃសៅមកទេទៅហ្នឹងអូចឹងទេបាទចឹងអរគុណបាទថ្ងៃមកណាបាទអរគុណបាទដូច្នេះកម្មវិធីយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះចុះប្រសិនបើពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តមានសាច់រឿងរន្ធត់រន្ធត់ឬក៏ពាក់ព័ន្ធតែនឹងអាចកំបាំងនៃជំនឿផ្សេងផ្សេងលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់ក៏សូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media មិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកមានផលិតផលឬក៏សេវាកម្មនានាចង់ផ្សព្វផ្សាយតាមរយៈកម្មវិធីរាត្រីរន្ធត់ក៏អាចទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media បានដូចគ្នាផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមចំណូសូមអរគុណសូមជម្រាបលា